Works 2 ทีมគុនខ្មែរគូទី1គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1ចាំថាច័ន្ទបូលៀបក៏បាត់មុខមួយរយៈដែរមិនមិញណាបាទបាត់មុខមួយរយៈប្រហែលចូលកន្លះឆ្នាំជាងមិនសឹងមិញគេមកចូលមកកាន់សុងវិញវិញវាយគ្រឿងក្រៃយកឈ្នះគ្រឿងក្រៃបានមិនដសារមិនបានទេណាច័ន្ទបូលៀបបាទហើយក៏យើងចូលរួមសោកស្ដាយដល់កីឡាករខ្មែររលកក្រៅយើងសម្ញដែរគឺអែមដារ៉ូបាទបាទចាញ់ធ្ងន់ធ្ងរណាស់បាទចាញ់មិនសល់នៅស្នាមបែក3កន្លែងស្របយុទ្ធនេចូល20ធ្នេលោកម៉ៃឌីនថាបាទឥឡូវនេះអែមដារ៉ូបាទកំពុងតែគេថាមុខរបួសហើមបាទសម្រាប់កំពុងដេកសម្រាប់នៅទីពេទ្យបាទបែកធំធំមែនតើខ្ញុំមើលឃើញអូយបាទហើយក៏សរសើរទឹកចិត្តអែមដារ៉ូដែលប្រកួតមិនសមមិញហ្នឹងគឺអស់ពីសមត្ថភាពហើយបាទបើក្រៅពីកីឡាករថៃមិនសមមិញគឺអារ៉ាំបយហ្នឹងគឺក៏យ៉ាប់បោះបាទយ៉ាប់របស់អែមដារ៉ូដែរអែមដារ៉ូរបស់យើងខ្ញុំឃើញអារ៉ាំបយមិនសមមិញជួយវាយអែមដារ៉ូសន្លប់មែនតើចុះមកវិញដើរយួរជើងបាទយួរជើងមកជាហៀងបាទបាទអញ្ចឹងក៏សង្ឃឹមថាអែមដារ៉ូពេលជាសះស្បើយមកវិញអែមដារ៉ូនឹងវឹកហាត់បន្តទៀតបាទបាទព្រោះអែមដារ៉ូជារលកក្រោយដែរបាទបាទឥឡូវយើងក៏លេងមកទស្សនានៅក្នុងសង្វៀនអើបើក៏យើងគឺឆៃសារ៉ាប៉ះជាមួយភេតថ្លាវិញម្ដងបាទបាទឥឡូវបន្តការប្រកួតបាទគុយស្ដាដោយលោកតារាគាត់បានជម្រាបហើយគាត់ឆ្វេងមួយពីឆៃសារ៉ាអ្នកបញ្ជានៅក្នុងការប្រកួតគឺលោកមីរតនៈប្រស្អាតបាទគាត់តែងតែប្រាគាត់ពេលគាត់ឡើងធ្វើអាញាកណ្ដាលអញ្ចឹងក៏សូមផ្ញើជូនដល់តាពងទៀននៅកែផុសផងបាទនៅភូមិខ្ញីណាទស្សនាកំសាន្តលេងទាំងអស់គ្នាតាំងបងកែមអ៊ុនរឹតអីណាគាត់បាទផ្ញើជូនផងបាទសេចក្តីនឹករលឹកពីចម្ងាយបាទបន្តការប្រកួតទៀតបាទជាជាផ្សេងម៉ៃអាសិតប៉ាអាសិតទេសនាកំសាន្តលេងផងនៅតំបន់ភូមិខ្ញៃហ៎បាទតការប្រកួតទៀតអេតសើលោកបីរតនៈនៅបាទបាទនៅចម្ការនោះទៅតបាប្រមាណខែស្កលតាលោកពងទីឯទៀតបាទឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតតាត់ឆ្វេងមួយរបស់ឆៃសារ៉ាស្ទុះចូលតាត់ជើងក្រោមមួយពីរមួយពីរអើយបុកចុះខុំមួយរបស់ឆារ៉ាអត់បញ្ហាទេភេទខ្លានេះក៏មិនអន់ប្រមាណទេបាទទៀបជាងគ្នា2សង់ទីម៉ែត្របាទអូក្រសេឆ្វេងតាត់ស្ដាំសារ៉ាអោបជាប់ឡើងជង្គង់មួយរៀតគាត់កែងមួយរបស់សារ៉ាពីក្រោមវាយវាយប្លប់កែងមួយរបស់សារ៉ាបាទភេទខ្លានេះក៏វាយសងវិញដែរអពុរិញលោកមៃរតនៈញេចបន្តកាវគូរៀតញាក់ញាក់ធាក់មួយជើងរបស់សារ៉ាបាទភេទខ្លាអត់ទាន់មានបញ្ហាអីទេបាទចាប់ទឹកទី1ដែរហើយទឹកទី2 Round 2ទឹកទី2 round 2នាំមកជូនដោយពេទ្យជ្ជៈបើកម្លាំង work work នឹង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់នៅធម្មពលដល់អ្នកពិសា work នឹងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50រៀលចំនួន100រង្វាន់ទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទឹកដោះគោបាទឥឡូវទស្សនាជាបន្តទៀតបាត់មុខយូរហើយឆៃសារ៉ាបាទមិនមែនបាត់មុខរបួសអីទេគឺបាត់មុខរវល់បាទរវល់ប្រកួតនៅបោះផ្សេងផ្សេងបាទថ្ងៃនេះគឺមកបាទ
ត្រឡប់មកវិញហើយហើយប៉ះជាមួយភេទខ្លាភេទខ្លានេះបាទគេធ្លាប់ប៉ះកីឡាករកម្ពុជាយើងច្រើនដែរបាទភេទខ្លានេះបាទភេទខ្លានេះគេឆ្លប់ឈ្នះបាទជើងខ្លាំងរបស់យើងដែរបាទផាន់ក្រាន់ផាន់ក្រាន់លើបាត់ទៅណាបាទបាទផាន់ក្រាន់បាទប្រកួតទៅលក់សាច់កាប់ផាន់ក្រាន់លើអត់អីទេនៅប្រកួតម្ដងមកកាលដែរបាទតែគីឡូបែបកើនទៀតហើយផាន់ក្រាន់កើនគីឡូកើនតែភេទខ្លានេះធ្លាប់ផ្ដួលផាន់ក្រាន់ឲ្យស្លាប់បាទឥឡូវយើងមើលបដូរសារាស្លាប់ដែរឬក៏មិនបាទតែឆៃសារានេះងាយស្លាប់ទេបាទតាំងពីទស្សនៈឆៃសារាមកកម្រស្លាប់ដែរតែមានចាញ់បន្ទុចាញ់ខូចដៃខូចអីអានឹងមានបាទឥឡូវយើងមើលមើលមីរតនៈកាត់ក្តីកែងទាត់ជើងក្រោមរបស់សារាបាទលោកឆ្វេងកែងមកកណូតមួយបាទប្រយ័ត្នកែងរបស់សារាណាសារាកែងសាហាវជកុងជកុងបាទថ្ងៃនេះបើនិយាយប៉ុនប្រពៃណីចិនវៀតណាមថ្ងៃនេះណាថ្ងៃទី1បាទបាទអញ្ចឹងក៏ជូនពរបងប្អូនបាទដែលមានសិនកាត់ណាបាទបាទខ្មែរកាត់ចិនបាទហើយក៏សែននេះហ្នឹងគឺជូនពរបងប្អូនគឺសុខភាពល្អបាទហើយកំភ្លេចបាទធ្វើដំណើរជិតឆ្ងាយគឺប្រុងប្រយ័ត្នមែនទែនពិសេសគឺនៅតាមផ្លូវដល់គឺកំបាំងបលឿនៗពេកបាទទស្សនាជាបន្តទៀតកាយរបស់សារាឆ្វេងពេលក្លាអត់សូវហ៊ានចូលទេទាត់ក្រោមសារាក្តាប់ដៃវាយស្ដាប់ខាងលើវាយឆ្វេងខាងក្រោមទាត់ក្រោមសារាបាត់ប្រសត98ដងភេទក្លា98ដូចគ្នាបាត់ប្រសត98ដងដូចគ្នាទាត់ជើងក្រោមរបស់សារាឆ្វេងកែងបុកជង្គង់ជង្គង់ដូចគ្នាជង្គង់របស់សារាពីរជង្គង់ជង្គង់សារាទៀតអូយពេលខ្លាចាប់បាទកាច់បបលមកជុំបោកទៅក្រោមបន្តការប្រកួតទៀតចាប់ទឹកទី2ចាប់ទឹកទី2ទឹកទី3ពីសាភេសរីពីសាភេសជ្ជៈបើកំឡុង workបាទនឹងមានជាស្ទើស៊ីធីត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម្មពលដល់លោកអ្នកពីសាភេសជ្ជៈបើកំឡុង work លោកអ្នកនឹងឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់50លានរៀលចំនួន100រង្វាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពីសាទឹកក្រូចអាយសូមកុំភ្លេចពិនិត្យមើលក្រុមពលកំពុងលោកអ្នកនឹងឈ្នះរង្វាន់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតយើងវិញឆ្វេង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 របស់ពេតក្លាទាត់ស្ដាំសងមួយរបស់សារ៉ាឆៃសារ៉ាពេតក្លាទាត់ស្ដាំសងវិញពីឆៃសារ៉ាសងផងដែរទាត់ឆ្វេងទៀតពីឆៃសារ៉ាឆ្វេងស្ដាំឆៃសារ៉ាអោបឡើងជង្គង់ស្ដាំរបស់សារ៉ាឡើងជង្គង់ឆ្វេងរបស់សារ៉ាឡើងជង្គង់ស្ដាំពេតក្លាឡើងជង្គង់ស្ដាំសារ៉ាឡើងជង្គង់ស្ដាំឆៃសារ៉ាឡើងជង្គង់ស្ដាំពីឆៃសារ៉ាឆ្វេងពីឆៃសារ៉ាជង្គង់ស្ដាប់ពីឆៃសារ៉ាអពូរេងលោកអាញាកណ្ដាញែកតកាប់គួតទៀតតស្ដាំវាឆ្វេងបុកកែង1 1 2 1 2បុកកែង1រៀតតជើងក្រោម1រៀតសារ៉ាតតជើងក្រោមពេតឡាធ្វើអីអាកាសឡើងជង្គង់រៀងខ្លួនមានអ្នកមកជង្គង់ខ្ទាស់ជើងជាប់អត់ឲ្យសារ៉ាឡើងបានតកៅកូរ៉េត
រាក់ឆ្វេងស្ដាំតាត់ជើងក្រៅមួយរៀតតាត់ឆ្វេងតាត់ឆ្វេងឆ្វេងបុកកែងមួយឡើងជង្គង់មួយកែងបកមួយពីឆៃសារ៉ាតែបែរក្រោយហាមដាច់ខាតវាពីក្រោយលោកអញ្ញាកដាកំពុងតែប្រមានសារ៉ាកុំវល់ក្រោយប្រយ័ត្នមានបញ្ហាគ្រោះថ្នាក់ពីក្រោយបាទបុកកែងមួយរបស់សារ៉ាតាត់ស្ដាំមួយរបស់ផេតខ្លាតាត់ស្ដាំមួយទៀតសារ៉ាវាយស្ដាំវិញសារ៉ាស្ទុះចូលអោបឡើងជង្គង់ស្ដាំជង្គង់ផេតខ្លាជង្គង់ចាក់គ្នាទៅវិញទៅមកបាទចាក់ក្ផ្លូវក៏ប៉ុន្តែប្រយ័ត្នចំប្រាប់ការពារលោកអញ្ញាកដាប្រមានឡើងជង្គង់ឆ្វេងទៀតស្ដាំទៀតពីសារាអពុរិញលោកអញ្ញាកដាញេតដល់កៅកូរ៉េតញាក់តត់ស្ដាំមួយទៀតរបស់ផេតខ្លាដើរចូលសារានៅតែញាក់ញាក់ញាក់បុកកែងមុខក្បាលមួយឡើងជង្គង់មួយរបស់សារាសំរោតចាប់ចកេះផេតខ្លាចាប់ប៉ែងជើងបដួលតែប៉ែងនេះមិនមែនយកប៉ែងជើងស្រស់ស្រស់ទេប៉ែងបច្ចេកទេសតាត់ស្ដាំរៀងខ្លួនឡើងជង្គង់មួយរៀងរបស់សារ៉ាឡើងជង្គង់ឆ្វេងរបស់សារ៉ាជង្គង់បុកគ្នាទៅវិញទៅមកឡើងជង្គង់មួយ2 1 2អពូរញ៉ៃលោកអញ្ញាកដាអត់តន់មើលឃើញទេមួយទៀតឡើងជង្គង់សងទៀតខ្ទាស់ជើងជាប់ផេតខ្លាក៏ប៉ុន្តែលោកអញ្ញាកដាញេទៅហើយចាប់ទឹកទី3ចាប់ទឹកទី3ទឹកទី4 round 4ទឹកទី4 round 4ក៏សូមអរគុណដល់ I Water Fun ទឹកក្រូចអាយមាន3រសជាតិមានអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយក៏ផលិតពីនិតក្រវល់កំប៉ុងដើម្បីឈ្នះទឹកប្រាក់ចាប់ពី 5,000 រៀល 10,000 រៀលនិង 4 លានរៀលយើងមានទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទឹកដោះគោទស្សនិកជនជាទីមេត្រីទស្សនាជាបន្តទៀតការប្រកួតរវាងឆៃសារាកម្ពុជាប៉ះជាមួយនឹងភេទខ្លាថៃបាត់វិសោត98ដងដូចគ្នាបាទអញ្ចឹងស្មើគ្នាទេបាត់វិសោតបាទអត់មានខាងណាមុនខាងណាក្រោយទេបញ្ជាក់ដល់ទស្សនិកជនដែរសម្រាប់កីឡាករទាំងពីរបាទសិនជាខាងណាឈ្នះគឺនឹងទទួលបានប្រាក់ឧបត្ថម្ភពីភេសជ្ជៈពើកម្លាំង Work 600,000 រៀលបាទសម្រាប់អ្នកឈ្នះអ្នកចាញ់អត់បានទេបាទអ្នកចាញ់គឺសារ៉ូជង្គង់សារ៉ាជង្គង់បាទភេទខ្លាបវលមកជុំកាច់ជង្គង់របស់ភេទខ្លាបាទភេទខ្លា1.7ម៉ែត្រសារ៉ា1.72ម៉ែត្រចឹងទៀបជាងសារ៉ាបន្តិចបាទបន្តការប្រកួតទៀតស្ដាំម្ដាយរបស់សារ៉ាទាត់ក្រោមភេទខ្លាទាត់ជើងស្ដាំមកវិញបាទចូលក្រោមក្លៀកបាទភេទខ្លាទាត់ខ្លាំងបាទកម្លាំងជើងរៀងខ្លាំងជាងសារ៉ាសារ៉ាទាត់មិនសូវខ្លាំងបាទសារ៉ាបានក្តាប់ដៃឥឡូវនេះសារ៉ាទាត់ក្រោមសារ៉ាបើទាត់ក្រោមហើយទាត់ជើងក្រោមទៀតក្តាប់ដៃស្ដាំមកបោះភេទខ្លាជង្គង់សារ៉ាចាក់ចំចកេះមួយជង្គង់សងពីភេទខ្លាវិញចាប់ពវលមកជុំជង្គង់មកភេទខ្លាសារ៉ាជង្គង់ដែរកន្លែងនេះបាំងហើយបាទជាស្រ័យបាំងមើលឃើញទេអញ្ញាក្តាប់មកបែករុញមកក្តាសិនមកកុំវាយនៅគៀនគៀនមើលឃើញបាទទាត់ឆ្វេងទាត់សងមកសារ៉ាស្ដាំមកដៃភេទខ្លាសារ៉ារកវិធីណាជង្គង់ជង្គង់មកសារ៉ាចាក់ចំក្ពើបាទអញ្ញាកដាបបាយម្ដងទៀត50វិនាទីចុងក្រោយក្តាប់ដៃស្ដាំបុកជង្គង់ឆ្វេងមកសារ៉ាជង្គង់ស្ដាំសារ៉ាម្ដងជង្គង់មួយទៀតសារ៉ាពេលខ្លាចាក់អត់ដល់ហើយជង្គង់សារ៉ាចាក់ចំជាងពូសារ៉ាខ្ពស់ជាងឡង់ពេញជាងបាទចូលជង្គង់ពេញពេញល្អណាស់
បាទអញ្ញាកដាទៅអឹបបាទចាប់ខាត់មកម៉ៃបន្តការប្រកួតទៀតស្ដាំម្ដាយជង្គង់បាសារាជង្គង់ភេតក្លាជង្គង់សារាបាទជង្គង់ចាញ់ច្រើនណាបាទជង្គង់ចាញ់ច្រើនក្តាប់ដៃមិនសូវទេកែងឆក់មួយរបស់សាលាបានមកជង្គង់បាទឆក់នេះមិនសូវខ្លាំងដែរបាទឆក់ដូចចន្ទ្រាបាទកែងចន្ទ្រាឆក់នេះគឺជំនាញឡើងចន្ទ្រាបាទចប់ទឹកទី4ចប់ទឹកទី4បាទកាលានេះគឺនឹងទឹកទី5ហើយបាទទឹកទី5ដែលជាទឹកដាច់ព្រាត់សម្រាប់អ្នកទាំងពីរទឹកទី5ដែលជាទឹកដាច់ព្រាត់ទៅហើយក៏សូមថ្លែងអំណរគុណជាបន្តទៀតដល់ផ្សារទំនើបជីងម៉ុង Normal បានចាប់បើកហើយដែលមានទីតាំងនៅបណ្ដោយផ្លូវវិថីព្រះមនីវងកែងផ្លូវ360និង370នាំមកនៅភាពភ្ញាក់ផ្អើលដ៏អស្ចារ្យច្រើនមកជូនដល់លោកអ្នកឥឡូវបន្តការប្រកួតទៀតនៅលើសង្វៀនប្រកួតតាត់ឆ្វេងពីឆៃសារាញាក់ពេតក្លាតាត់មកបុកកែងស្ដាំរបស់ឆៃសារាចាប់ជើងបានអមាញ់មិញពួកគ្នាមួយជាបន្តរៀតក្នុងការប្រកួតតាត់ជើងក្រៅមួយរៀតវាស្ដាំម្ដាយអាប់អាប់ឡើងជង្គង់មួយរៀតកាច់ឡើងជង្គង់ឆ្វេងស្ដាំឆ្វេងស្ដាំឆៃសារា1 2 1 2តោះការប្រកួតរៀតតាត់ឆ្វេងបាយ៉ាល់បាយ៉ាល់របស់ឆៃសារាវាយមកស្ដាំសារាឆាកផុតចាប់អោបឡើងជង្គង់រៀងខ្លួនឡើងជង្គង់រៀងខ្លួនទៀតអពូរេងលោកអញ្ញាកដាលោកមីរតនៈញេតបន្តកាប់គូរៀតទូមួយឆ្វេងមួយរៀតតតឆ្វេងវាយស្ដាំអើចាប់ជើងបានធ្វើអត់កាត់អូយប៊ីសលោកអញ្ញាកដាអត់បញ្ញាទេវាយសាយពីក្រោមបោះជង្គង់មួយទៀតពីឆៃសារាទឹកទី5ទៅហើយញាក់ញាក់ញាក់ពីឆៃសារាញាក់ញាក់ពីភេតក្លាដើរចូល1 2 1 2សារាកញ្ញាភេតក្លាកញ្ញាតតស្ដាំមួយរបស់ភេតក្លាធាក់មួយទៀតសារាចាប់ជើងបានតតជើងក្រោមអីស្អីបោះលៀនអត់បានសម្រេចតតឈូមួយជើងបកកាយមួយរៀតឡើងជង្គង់មួយទៀតរបស់សារាឡើងជង្គង់របស់សារាឡើងជង្គង់របស់សារាឡើងជង្គង់ផេតក្លាឡើងជង្គង់ផេតក្លាអពូរិញលោកអញ្ញាកដាញេតបកកៅគូរៀតញាក់ញាក់ញាក់តតស្ដាំមួយ1 2 1 2ជើងទៀតឆៃសារាតតជើងក្រោម1 2 1 2ទៀតឡើងជង្គង់មួយទៀតឡើងជង្គង់សង1 2 1 2ឡើងជង្គង់ទៀតពីឆៃសារាឡើងជង្គង់ពីផេតក្លា1 2 1 2អពូរិញលោកអញ្ញាករាញេត10វិនាទីចុងក្រោយនៃទឹកទី5ញ៉ែឆ្វេងម្ដាយពីឆៃសារាតតស្ដាំមួយទៀតតតស្ដាំសងមួយទៀតចាប់ទឹកចាប់ទឹកទី5បាទទស្សនិកជនចប់ទៅហើយបាទ5ទឹកបាទឆៃសារាជាមួយភេតក្លាសនិតមួយថៃអញ្ចឹងអត់កាត់ក្តីគ្នាដោយសន្លប់ទេគឺកាត់ក្តីដោយបន្ទុណាលោកចន្ទថាបាទចាំមើលបន្ទុព
ពីចៅក្រមទាំង5រូបបាទពីចៅក្រមម៉ាសខនចៅក្រមលុនភិរមចៅក្រមវ៉ៃសផលចៅក្រមវ៉ាន់វ៉ែនសវ័តនិងលោកចៅក្រមជ័យនារាចាំមើលបន្ទុដាក់ឲ្យខាងណាកម្ពុជាឬថៃបើកម្ពុជាឈ្នះ600,000រៀលជូនកម្ពុជាតែបើកម្ពុជាចាញ់ថៃឈ្នះ600,000រៀលជូនទៅថៃបាទអញ្ចឹង600,000រៀលពីភេសជ្ជៈបើកម្លាំងវើគឺជូនសម្រាប់តែអ្នកឈ្នះទេបាទបាទអ្នកចាញ់អត់បានទេបាទបាទអ្នកចាញ់គឺសារោពងមន់បាទឥឡូវសារាបាទពាក់សិតអាវយន់នេះបាទអូនពេញនិយមណាបាទអាវយន់បាទអាវយន់នឹកឃើញឡុងវៃបាទឡុងវៃបាទប្រកួតពាក់តែអាវយន់ណាបាទឈ្នះរហូតបាទបង្គុលក្រហមកីឡាករឆៃសារាបាទឈ្នះកីឡាករបង្គុលខៀវភេទខ្លាសានិតមួយថៃដោយពិនទុបាទអ្នកហើយបានទឹកប្រាក់ហើយហើយកីឡាករទាំងពីរក៏បាទអោបគ្នាដូចជាមិត្តភក្តិអញ្ចឹងបាទប្រកួតវាយគ្នាដូចសត្រូវអញ្ចឹងណា